គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីធ្វើ scrub ខាត់ស្បែកងាយៗឲ្យស្បែកស្រស់ស្អាតដែលអាចជួយជំរុញកោសិកាស្បែកដែលងាប់និងបំបត្តិស្បែកដែលស្រអាប់ scrub ខាត់ស្បែកនេះនឹងធ្វើឲ្យស្បែករបស់បងប្អូនទន់រលោងនិងភ្លឺជាងមុនភ្លាមរូបមន្តនេះប្រើបានទាំងបុរសនិងស្ត្រីតោះទៅមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលយើងនឹងត្រូវការនោះគឺចេកទុំ1ផ្លែឥឡូវសូមបកសម្បកចេកចាញ់ហើយកិនវាឲ្យម៉ត់បន្ទាប់មកដាក់លេលាបមុខផន1ស្លាបព្រាកាហ្វេរួចហើយដាក់ម្សៅសូដា1ស្លាបព្រាកាហ្វេចុងក្រោយដាក់ទឹកក្រូចឆ្មា1ស្លាបព្រាបាយកូរបញ្ចូលគ្នាឲ្យបានសព្វល្អscrub ខាត់ស្បែករបស់យើងគឺបានរួចរាល់ហើយលាបល្បាយនេះនៅលើស្បែករួចហើយយកចំណិតក្រូចឆ្មាមកត្រដុសស្បែករបស់បងប្អូនថ្នមបន្ទាប់ពីត្រដុសរួចរាល់ហើយទុកចោលរយៈពេល10ទៅ15នាទីបន្ទាប់មកលាងជម្រះចេញជាមួយទឹកធម្មតាលាបឡេផ្ដល់សំណើមដែលបងប្អូនមានប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញស្រាប់ដៃរបស់ខ្ញុំមើលទៅទន់និងភ្លឺជាងមុនតាំងពីការប្រើប្រាស់លើកដំបូងដូច្នេះប្រសិនបើបងប្អូនចង់បានស្បែកដែលភ្លឺថ្លានិងសមមាត់រលោងជាងមុនរូបមន្តនេះគឺសម្រាប់បងប្អូនសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតបាយបាយ